បានហើយ អើយដូង អត់ពីនោះបានច្បាស់ អើយមើលដូងផ្លែប្រពន្ធណាស់ពេលកាប់ប្រពន្ធអាចចៃ ឥឡូវខ្ញុំនេះមកគៀកតិចមកនេះនេះបងប្អូនណាត្រូវការពូជដូងយកទៅដាំដូងល្អល្អ ទៅ ដូងដូងល្អពូជដូងនេះបងប្អូនណាត្រូវការពូជយកទៅដាំអី ផ្លែ បាន ធំ ពូជមួយហ្នឹងតម្លៃ1000ដុល្លារ 1000ដុល្លារ1000ដុ នេះ ល្លារ ដូងខ្មែរអឺនេះអាលាធំណាស់អាលា ប្រពន្ធណាស់មើលអាលា មើលមើលមើលអាលាវាប៉ាណាមើល តោ តិចច្រឡំមើមដឡងអីមែនទេដូងអឺ ណាគេជឿ ណាពូជល្អ យើងកាន់នេះមើល ពូជនេះយកមកពីភពផ្កាយដូងហ្នឹងណាពូជដូងយកមកពីភពផ្កាយមើលអ្នកថតឡើងកាន់ឡើងរេហ្នឹងមើលឃើញអីដូងមកភពភពផ្កាយដូងហ្នឹងណាមកគ្រាប់10000ដុល្លារ 2000ដុល្លារក៏មានដែរ ហើយបានហើយ